បាទសូមជម្រាបសួរទៅដល់ប្រិមត្តទូតអញ្ជន់ជាទីគោរពនិងជាទីមេត្រីបាទគណៈពេលនេះខ្ញុំបាទកំពុងតែស្ថិតនៅតាមបណ្ដោយផ្លូវ306បាទកែងនិងផ្លូវ105បាទដែលមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបាទគឺកើតឡើងរវាងរថយន្តបាទជាមួយនឹងម៉ូតូបាទនេះប្រភេទដូចជាម៉ូតូបាទម៉ូតូសាន់ដេពួកអាសាន់ដេកែណាបាទបាទប្រិមត្តបានបាទប៉ះបុកគ្នាបាទពេញទំហឹងបាទគឺពេញបាទពាក់កណ្ដាលម៉ូតូតែម្ដងបណ្ដាលឲ្យបរិសុទ្ធ2នាក់តែគាត់ជាសន្តិសុខនៅក្នុងសមាគមសាលារៀនមិញអញ្ចឹងបាទប្រិមត្តបាទគឺមួករបស់គាត់នោះបាទគឺបណ្ដាលឲ្យរងរបួសបាទធ្ងន់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យបាទភ្លាមៗផងដែរបាទហេតុការណ៍នេះគឺកើតឡើងនៅវេលាម៉ោងបាទ7បាទ7នាទីព្រឹកបាទថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2020បាទដោយរវាងរថយន្តមួយគ្រឿងមកមិនដឹងថាមកអីបាទ Ford បាទ Ford មួយគ្រឿងមកដែលបុកទៅលើម៉ូតូបាទដែលដូចម៉ូតូមិនដឹងថាម៉ូតូអានេះកែច្នៃដែលជាម៉ូតូរបស់ផ្នែកសន្តិសុខបាទរបស់សមាគមឯកជនដែលបរិភពីអ្នកគាត់បានជិះម៉ូតូមួយគ្រឿងនេះមិនដឹងថាគាត់ចេញពីខាងណាហើយមកទេបានជិះរថយន្តបុកពាក់កណ្ដាលពេញចំហឹងបាទបណ្ដាលឲ្យរងរបួសតែម្ដងបាទហើយបើយើងមើលពីចំណុចកើតហេតុគឺរថយន្តនេះគឺធ្វើដំណើរប្រហែលជាតាមបណ្ដោយផ្លូវ105បាទចំណែកម៉ូតូនេះប្រហែលជាគាត់ធ្វើដំណើរតាមផ្លូវ306បាទរថយន្តហើយចំណែកម៉ូតូប្រហែលជាធ្វើដំណើរតាមផ្លូវ105បាទបើយើងមើលបាទបុកពេញចំហឹងមកអូបាទប្រិមត្តបាទប្រហែលជា3ទៅ4ម៉ែត្របាទប្រិមត្តបាទនេះគឺស្នាមអូសតែម្ដងបាទគឺបុកបាទពឺចាប់ពីនេះមកតែម្ដងប្រិមត្តបាទហើយដែលរថយន្តនេះគឺមានផ្លាកលេខរត់ទៀតប្រិមត្តទេជនបាទហើយការហាត់ភ្លាមភ្លាមយើងមិនតន់ដឹងថាម្ចាស់រថយន្តគាត់យ៉ាងម៉េចឥឡូវត្រូវបានបាទត្រូវបានកងកម្លាំងឲ្យយ៉ាយចេញប្រិមត្តទេជនបាទដើម្បីដកម៉ូតូចេញពីក្រោមរថយន្តបាទបាទហើយចំណែកម្ចាស់ម៉ូតូបាទចំនួន2នាក់ត្រូវបានរងរបួសត្រូវបានប្រជាពលរដ្ឋជាមួយនឹងកងកម្លាំងមូលដ្ឋានបានបញ្ជូនទៅកាន់មន្ទីរពេទ្យបាទហើយចំណែករថយន្តជាមួយនឹងម៉ូតូនេះត្រូវបានកងកម្លាំងឲ្យគូសរួចបាទធ្វើការឲ្យបើកអែបមកខាងសិនដើម្បីរងចាំដោះស្រាយគ្នាបាទមិនដឹងថាដោះស្រាយគ្នាមានសំណងយ៉ាងម៉េចយើងនៅមិនទាន់ដឹងទេបាទហើយចំណែកម៉ូតូវិញគឺរងការខូចខាតបាទយ៉ាងដំណំផងដែរប្រិមត្តបាទគឺច្បាក់អីរបូតអស់ហើយបាទហើយចំណែករថយន្តវិញត្រូវបានរងបាទត្រូវបានបែកនៅកំទេចខាងមុខអស់ហើយប្រិមត្តទេជនបាទឥឡូវនេះត្រូវបានកងកម្លាំងមូលដ្ឋានដើម្បីឲ្យរថយន្តហើយនិងម៉ូតូបាទយកមកអែសិនដើម្បីបញ្ជានៃការកកស្ទះរបស់បងប្អូនប្រជាពលរដ្ឋដែលគាត់បានធ្វើដំណើរបាទតាមដងវិថី105និងផ្លូវ306នេះប្រិមត្តទេជនបាទអាយការដំណោះស្រាយយ៉ាងម៉េចយើងនៅមិនទាន់ដឹងឡើយទេប្រិមត្តទេជនបាទដោយបរិសដែលគាត់ជាម្ចាស់ម៉ូតូនេះត្រូវបានរងរបួសធ្ងន់បាទហើយបាទត្រូវបានបញ្ជូនទៅកាន់ទីពេទ្យភ្លាមៗបាទហើយចំណែកផ្លាកលេខម៉ូតូបាទដែលរងរបួស2នាក់នេះគឺមានផ្លាកលេខភ្នំពេញបាទ 1DF បាទ5295ប្រិមត្តទេជនបាទត្រូវបានរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យបាទហើយចំណែកនេះគឺជារថយន្តបាទដែលបានបុកទៅលើម៉ូតូបាទចំពាក់កណ្ដាលបាទគឺអូសប្រហែលជា5ម៉ែត្រប្រិមត្តទេជនបាទប្រហែលជា5ម៉ែត្របណ្ដាលឲ្យសន្តិសុខបាទបើយើងមើលទៅគាត់ទៅធ្វើការនៅសន្តិសុខបាទមានដបងទេប្រិមត្តបាទនេះគឺជាដបងបាទរបស់សន្តិសុខដែលគាត់ត្រូវបានរងរបួសធ្ងន់2នាក់បាទគាត់ធ្វើការសន្តិសុខហើយនេះជាមួករបស់គាត់បាទខាងស៊ីខ្ជូរនធិឯកជនបាទក្រុមហ៊ុនសន្តិសុខ PJSS ប្រិមត្តទេជនបាទនេះគឺជាមួករបស់គាត់ដែលគាត់ធ្វើការសន្តិសុខបាទត្រូវបានរងរបួសហើយប្រិមត្តហើយជាមួយនឹងករណីនេះត្រូវបានបងប្អូនប្រជាពលរដ្ឋឬជាមួយនឹងកងកម្លាំងមូលដ្ឋានបានធ្វើការបញ្ជូនគាត់ទៅសង្គ្រោះបន្ទាន់នៅកណ្ដាលមន្ទីរពេទ្យហើយចំណែករថយន្តហើយនឹងម៉ូតូរបស់គាត់ឥឡូវនេះត្រូវបានកងកម្លាំងដើម្បីកាក់ហើយធ្វើការ
សងឬក៏យ៉ាងម៉េចយើងនៅមិនទាន់ដឹងដល់ហើយទេដោយសារភាគីខាងម៉ូតូនេះត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យបាត់ហើយប្រិមត្តជនបាទហើយហេតុការណ៍នេះមិនទាន់ដឹងថាករណីហ្នឹងវាកើតឡើងយ៉ាងម៉េចគាត់ចេញមកពីខាងណាហើយបើកក្នុងទិសដៅលបឿនលឿនឬយ៉ាងម៉េចយើងនៅមិនទាន់ដឹងដល់ទេដោយសារចំណុចកន្លែងស្ពាននេះគឺជាចំណុចប្រសពតែម្ដងបាទបើយើងឆ្លងមិនប្រយ័ត្នទេនឹងបង្កឲ្យមានការគ្រោះថ្នាក់នៃចរាចរណ៍បាទនៅចំណុចនេះបាទអញ្ចឹងទេកន្លែងនេះគឺជាកន្លែងចំណុចប្រសពផ្លូវប្របែកជា4ដែលកែងផ្លូវ360ជាមួយនឹងផ្លូវ105ដែលស្ថិតនៅក្នុងសង្កាត់បឹងកេងកងទី3បាទខណ្ឌខណ្ឌបឹងកេងកងហ្នឹងមិនជាកាមុនណាបាទសង្កាត់បឹងកេងកងទី3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញតែម្ដងប្រិយមិត្តប្រជាជនបាទបាទហើយចំណែករថយន្តបាទ Ford Ranger មួយគ្រឿងនេះត្រូវបានរងការខូចខាតផ្នែកខាងមុខបាទគឺបែកនៅកាងហើយនឹងអសរខ្ទេចប្រិមត្តតាជួនបាទធ្លាក់កាងខាងមុខតែម្ដងបាទគឺធ្លាក់កាងខាងមុខតែម្ដងបាទគឺរងខូចខាតបាទផ្នែកខាងមុខយ៉ាងដំណំផងដែរហើយចំណែកតកង់រថយន្តវិញបាទគឺគាត់នៅកន្លែងទីតាំងកាត់ហេតុនៅឡើយទេប្រិមត្តតាជួនបាទរងចាំបាទដោះស្រាយគ្នាថាតើគាត់ត្រូវសងទៅលើខាងភិក្ខីបាទដែលខាងម៉ូតូដែលគាត់ជាសន្តិសុខឯកជនហ្នឹងយ៉ាងម៉េចយើងមិនទាន់ដឹងដល់ឡើយទេប្រិមត្តតាជួនបាទបាទប្រិមត្តនេះគឺជាបងប្រុសដែលគាត់ជាម្ចាស់រថយន្តបាទប្រិមត្តបងពាក់អាវបាទខោកបយអាវកបយនេះគឺគាត់ជាម្ចាស់រថយន្ត Ford Ranger បាទដែលបានបុកទៅលើម៉ូតូបាទបណ្ដាលឲ្យបរោះតែគាត់ជាសន្តិសុខបាទឯកជនបណ្ដាលឲ្យរងរបួសធ្ងន់ទៅបានបញ្ជូនទៅកាន់មន្ទីរពេទ្យបាទហើយឥឡូវនេះគាត់ក៏ព្រមទទួលសំណងទៅខាងម៉ូតូបាទភាគីខាងសន្តិសុខដែរប៉ុន្តែយើងមិនទាន់ដឹងថាគាត់សងជាលក្ខណៈយ៉ាងម៉េចយើងនៅមិនទាន់ដឹងដល់ហើយទេប្រិមត្តជនបាទយើងនៅមិនទាន់ដឹងដល់ហើយទេបាទប្រិមត្តឥឡូវយើងទៅសួរនេះបងសុំទោសបងបងបានឃើញហេតុការណ៍នឹងផ្ទាល់ទេបងចាអូបងមកដល់កើតហេតុហើយបងណាអូអូអូបាទប្រិមត្តទេជនបាទលោកអ៊ំសុំសួរតិចបើលោកអ៊ំបានឃើញហេតុការណ៍នឹងពីដំបងហ៎បាននេះដែរណាចាអូកើតហេតុហ្នឹងមកបានលោកអ៊ំភ្ញាក់ផៅមកមើលដែរហ្នឹងបាទបាទអរគុណច្រើនលោកអ៊ំណាបាទប្រិមត្តតេជជនបាទឥឡូវនេះការសំឡងយ៉ាងម៉េចយើងនៅមិនទាន់ដឹងដល់ឡើយទេប្រិមត្តបាទអឺបងអាបាទគឺគាត់ហ្នឹងឯងដឹងឯងគាត់អាចចូលវាមិនធ្ងន់ចូលទេបាទចាឥឡូវនេះខាងភិក្ខីខាងរថយន្តគាត់ព្រមសំឡងអបាទបងបាទអរគុណច្រើនមែនបាទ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 អរគុណច្រើនបាទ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 ប្រិមត្តច្រើនបាទឥឡូវនេះបាទភិក្ខីខាងរថយន្តឡានគាត់ព្រមសំឡងទៅខាងរថយន្តម៉ូតូទៅហើយឥឡូវគាត់បានចរចាគ្នាហើយឥឡូវនេះយើងក៏ឃើញមានវត្តមានខាងបងខាងសន្តិសុខបាទគាត់បានមកសម្របសម្រួលជំនួសបាទចុះនេះបងខាងតំណាងសន្តិសុខហ៎អើយបងខាងសន្តិសុខខាងភីគីខាងនេះហ៎អូបាទហ្នឹងហើយបាទហើយភីគីខាងបាទតំណាងឲ្យមេតំបន់ខាងសន្តិសុខក៏គាត់ប្រដោះស្រាយជាមួយភីគីខាងរថយន្តហើយចំណែកខាងសមត្ថកិច្ចចរាចរណ៍ផ្លូវគោក
បាទលោកក៏បានមកសម្របសម្រួលភាគីទាំងសងខាងដែរបាទបើសិនជាភាគីទាំងសងខាងគាត់សម្របសម្រួលមិនត្រូវគ្នាបាទលោកនឹងធ្វើតាមច្បាប់នៅករណីគ្រោះថ្នាក់ចរាចរណ៍នឹងយកទៅរក្សាទុកនៅអធិការខណ្ឌឬក៏ស្នងការក្រុងតែម្ដងរងចាំភាគីទាំងសងខាងដោះស្រាយតែឥឡូវនេះភាគីខាងរថយន្តបាទដែលជារថយន្ត4 Ranger មួយគ្រឿងហើយជាមួយនឹងម៉ូតូបាទប្រភេទឆ្នៃនេះគាត់បានចរចាគ្នាត្រូវហើយគាត់ព្រមទទួលក្នុងការមើលទៅលើខាងជនរងគ្រោះបាទហើយនឹងរួមជាមួយនឹងការជួសជុលនឹងម៉ូតូទៀតបាទប្រិមត្តជនបាទឥឡូវនេះករណីនេះបាទត្រូវបានភាគីទាំងសងខាងគាត់សម្របសម្រួលគ្នាហើយខ្ញុំបាទដែលជាភ្នាក់ងារបណ្ដាញសារព័ត៌មាន FKNU បាទសូមបញ្ចប់នៃការឡាយតែប៉ុណ្ណេះបាទសូមអរគុណច្រើនចំពោះបងមន្ត្រីសមត្ថកិច្ចមូលដ្ឋានជាមួយនឹងកងកម្លាំងសមត្ថកិច្ចចរាចរណ៍ផ្លូវគោកដែលលោកពេលដែលមានករណីគ្រោះថ្នាក់ចរាចរណ៍លោកបានមកដល់កន្លែងទីតាំងកើតហេតុភ្លាមៗបាទដើម្បីសម្របសម្រួលនៅទី1ចរាចរណ៍ទី2ជួយសម្របសម្រួលទៅលើខាងភាគីទាំងសងខាងដើម្បីសម្របសម្រួលគ្នាបាទតាមអសន្តិវិធីបាទដើម្បីកុំឲ្យខាតពេលវេលាយកទៅរក្សាទុករងចាំដោះស្រាយពេលក្រោយយូរបាទគណៈពេលនេះខ្ញុំបាទឆាតារាសូមលំអរកាយគោរពលាប្រិមិត្តបាទមានព័ត៌មានអីថ្មីយើងនឹងធ្វើការផ្សាយបន្តជូនប្រិមិត្តដើម្បីទស្សនាបន្តទៀតបាទគណៈពេលនេះសូមលំអរកាយគោរពលា